អញ្ចឹងតើតែយើងប្រមូលអារម្មណ៍ឲ្យមូលកុំឲ្យរាយមីកុំឲ្យមានអត់ថៃចៈឲ្យចិត្តនឹងនឹងណណាចំពោះពធដៅចំពោះពធណាពេលវេលាជីវិតយើងខ្លីណាស់ញោមហើយគួរគប្បីប្រើប្រាស់ពេលវេលាជីវិតរបស់យើងនេះឲ្យមានតម្លៃណាប្រើមានតម្លៃត្រង់ដែលថាយើងចេះប្រើជីវិតរបស់យើងឲ្យប្រកបព្រមដោយសេចក្តីល្អណាឲ្យមានសេចក្តីល្អក្នុងខ្លួនចម្រើនសេចក្តីល្អរឿយរឿយក្នុងខណ្ឌសន្តានណាបំពេញសេចក្តីល្អចម្រើនសេចក្តីល្អស្រឡាញ់សេចក្តីល្អបងណាបំពេញសេចក្តីល្អរក្សាសេចក្តីល្អដែលមានហើយកុំឲ្យបាត់បង់ទៅវិញណាចម្រើនសេចក្តីល្អរឿយរឿយក្នុងខណ្ឌសន្តានព្រោះជីវិតរបស់យើងនេះអាចបែកធ្លាយគ្រប់ខណៈទាំងអស់ណាអង្គុយអង្គុយស្ដាប់ធម៌ទៅផ្លឹងក៏ថាបានលោកទេសទេសនេះវាមិនតាន់ចប់ផងទៅផឹងក៏ថាបានណាចឹងហើយបានព្រះលោកឲ្យចម្រើនសេចក្តីល្អរឿយរឿយណាកុំឲ្យចិត្តនឹងវាជាប់ជាពាក់ឆន្ទរាគៈស្រឡាញ់ពេញចិត្តជាប់ជាពាក់ក្នុងលោកធម៌ណាប្រកាន់ចំពោះអត្តានឹងច្រើនពេកណាឲ្យរៀនលះខ្លះណាទី2ខ្លីៗទី3ណាវិជកិច្ឆាសង្ស័យឯងស្រាប់លោកទេសនឹងមិនដឹងបានផលប្រយោជន៍អីទេគិតគិតទៅហើយលោកទេសនេះមិនដឹងទេសធម៌ឬក៏ទេសអីទេណាឯងនិមន្តមកប៉ុនឯងបច្ច័យ4លោកថាមុនលោកឲ្យមកទេសសារវ័នលោកទៅទេសឡាំលាវហ្នឹងហើយមិនដឹងតែលោកប៉ិតប្រកបហើយមិនប៉ិតប្រកបទេទេសនាហ្នឹងចេះអង្គុយសង្ស័យចេះគិតណាអាក្នុងចិត្តហ្នឹងគិតមិនដឹងលោកប៉ិតមិនប៉ិតទេទេសហ្នឹងមិនដឹងទេសធម៌ព្រះឬក៏ទេសធម៌អីទេទេសហ្នឹងណាហ្នឹងសង្ស័យធ្វើប៉ុនទៅវាមិនដឹងបានប៉ុនទេអត់ទេអញសង្ស័យរហូតសង្ស័យនេះសង្ស័យនោះអាហ្នឹងក៏មិនចម្រើនបញ្ញាដែរហើយប៉ុនកុសលវាមិនចម្រើនដូចគ្នាណាខ្លីៗប៉ុណ្ណឹងចប់ញោមយល់ដល់ពេលទី4ព្យាបាទៈចងគំនុំគុំគួនអាឃាតព្យាបាទអ្នកដតីហើយព្យាបាទនេះវាមិនមែនមានតែសម័យយើងនេះទេសម័យពុទ្ធកាលក៏មានដូចគ្នាច្រើនទេវតតក្តីមាកន្តយាក្តីចេញចាមាននវិកាក្តីអបតកសិទ្ធិក្តីច្រើនទៀតយើងរាប់សឹងមកអស់អ្នកដែលព្យាបាទអ្នកត្រង់សិលអ្នកបំពេញសេចក្តីល្អមានព្រះសម្មាសម្ពុទ្ធជាដើមណាសិតតែអ្នកព្យាបាទធំធំណាអាម៉េចបាននាំគ្រាន់តែព្យាបាទសោះនាំឲ្យសត្វលោកងងខ្លោចដែរឧទាហរណ៍តែបុគ្គលកខឹងបុគ្គលខអ្នកស្រុកយើងសពថ្ងៃអាត្មាសង្កេតឃើញអញ្ចឹងកាលណាស្អប់បុគ្គលណាហើយមិនស្ដាប់បុគ្គលនឹងទេទោះបីជាបុគ្គលនឹងជាបុគ្គលចេះដឹងមានកតិបណ្ឌិតល្អទស្សនៈអប់រំល្អយ៉ាងម៉េចក៏ដោយតែខឹងបុគ្គលនឹងហើយគឺអត់ស្ដាប់បុគ្គលនឹងមែនទេញោមស្រុកយើងណាញោមអត់ស្ដាប់គ្នាទេញោមមើលសង្គមយើងរាល់ថ្ងៃញោមពិចារណាចុះណាធំរៀងខ្លួនអញឯងរៀងខ្លួនមិនស្ដាប់គ្នាហើយបើស្អប់ផងប្រកាន់ចំពោះនិន្នាការខាងនេះខាងនោះផងមិនខ្ចីស្ដាប់គេអាគេនិយាយទៅល្អអាម៉េចក៏មិនស្ដាប់អាហ្នឹងវាអត់រីចម្រើនទេណាហ្នឹងហើយវាតតែស្ដាប់គ្នាណាណាទោះបីជាខឹងក៏ដោយបើគេនិយាយមកក្នុងគោលបំណងចង់ឲ្យយើងល្អចង់ឲ្យយើងចម្រើនគួរគាត់បីស្ដាប់គួរគាត់បីស្ដាប់ណាព្យាបាទៈណាព្យាបាទចងគំនុំគុំគួនអាឃាតហើយការព្យាបាទនេះការចងនេះអត់ស្ងប់ទេព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងថាណាអកោជាមੰអវិធិមੰអជនិមੰអាហាសមេយេចតាំងលោបនយហន្តិវេរੰទេសੰនសមតិអកោជាមੰអវិធិមੰអជនិមੰអាហាសមេយេចតាំងឧបនយហន្តិវេរੰទេសੰនសមតិអូណាបើសិនមកគេជេរយើងក៏ដោយគេវាយើងក៏ដោយគេបន្ទុះសារាយយើងក៏ដោយគេលួចទ្រព្យសម្បត្តិយើងទៅហើយក្តីយើងកុំព្យាបាទកុំចងកុំលួចកុំជេរកុំបញ្ចោកុំដៀលថ្មេះកុំតបតបុគ្គលនោះវិញអាហ្នឹងពីស្ងប់ហ៎ណហិវេរេអ្នកវេរានិសមន្តិធគុទាចនាងវេរេអ្នកចសមន្តិអេសធម្មោសនន្តណោនោះពៀទាំងឡាយក្នុងលោកនេះតថាគតមិនដែលឃើញពៀទាំងឡាយស្ងប់រងាប់ដោយការចងពៀទេតែពៀទាំងឡាយស្ងប់រងាប់ណាដោយការមិនចងតន់នេះញោមតន់ណាបើមិនដឹងលោកថាម៉េចទេទេអ្នកឯងហ្នឹងទៅហ្នឹងហើយមកទេចេះទៅហើយណាមកទៀតចប់ហើយ5ដល់10នាទីចប់ហើយមិន20នាទីឥឡូវណាហ្នឹងហើយទី5ក៏ចុងក្រោយគេកាមឆន្ទៈការត្រេកត្រអាលពេញចិត្តជាប់ជំពាក់ក្នុងកាមទាំងវត្ថុកាមក្តីកិលេសកាមក្តីសត្វលោកតកាលណាស្រឡាញ់ពេញចិត្តជាប់ជំពាក់លោភៈកើតកាលណាត្រេកត្រអាលពេញចិត្តជាប់ជំពាក់ហើយលោភៈកើតកាលណាលោភៈកើតអវិជ្ជាចូលហ៎ ណាញោមសម្គាល់មើលកូនចៅដែលហ៊ានកាត់កាលម៉ែឪឆ្លុកតក់តែងខ្វែងកំណត់បងប្អូនខ្លួនឯងដោយសារទ្រព្យសម្បត្តិហ្នឹងមិនដោយសារលោភណាហើយអាការជាប់ជំពាក់ហ្នឹងហើយដែលនាំឲ្យខ្លួនវង្វេងល្ងិតមើលអីអត់ឃើញលែងគិតថាម៉ែមានគុណឪមានគុណបងប្អូនសាច់ញាតិខ្លួនឯងមានគុណកាត់កាលម៉ែឪខ្លួនឯងចោលដើម្បីទ្រព្យសម្បត្តិដោយសារដើមហេតុខាងដើមមកពីការមឆន្ទៈស្រឡាញ់ពេញចិត្តជាប់ជំពាក់ប្រកាន់មមណាទាំងវត្ថុកាមកលិសកម្មហ្នឹងប្រកាន់ចំពោះអត្តាហ្នឹងលោភៈវិចូលកាលណាលោភៈចូលអវិជ្ជាចម្រើនណាមោហៈអវិជ្ជាហ្នឹងចម្រើនណាកាលណាមោហៈអវិជ្ជាចម្រើនល្ងិតល្ងងណានាំឲ្យសត្វហ្នឹងប្រព្រឹត្តធ្វើកាយក៏ជាកាយទុច្ចរិតវិជ័យក៏ជាវិជ័យទុច្ចរិតមโนក៏ជាមโนទុច្ចរិតណាផ្លូវទាំង3នេះកាយទ្វាវិជ័យទ្វាមโนទ្វាហ្នឹងអត់ចម្រើនកុសលទេចម្រើនតែអកុសលណាមកពីមោហៈអវិជ្ជាហ្នឹងវាបាំងមុខមោហៈអវិជ្ជាបាំងមុខដោយសារឫសគល់ខាងដើមមានកាមឆន្ទៈណាត្រេកត្រអាលពេញចិត្តជាប់ជំពាក់ញោមសម្គាល់មើលខ្លួនឯងដឹងណារាល់ថ្ងៃញោមដែលកូនកាត់កាលម៉ែកាត់កាលឪដោយសារទ្រព្យសម្បត្តិហ្នឹងដោយសារអីណាដោយសារកាមឆន្ទៈដោយសារលោភៈហ្នឹងណាតណ្ហាគឺសេចក្តីប្រាថ្នាមិនចេះចប់គ្មានទីបំផុតហ្នឹងហើយអាត្មាបញ្ជាក់រឿយរឿយញោមមកបាទយើងមកមកតែខ្លួនតទេទេអាកើតមកមកតទេទេតែខោខ្លីមួយគ្មានផងមែនមែនអ្នកកជ្រេកញោមក៏មកតទេដែលគុណភក្តីក៏មកតទេដែរគ្មានកាន់អីមកតាមទេគេបង្ហាញយើងហើយបាត់ប៉ុន្តែយើងអត់ចេះពិចារណាថាអ្នកកើតមកកើតមកតទេដល់អ្នកស្លាប់ទៅវិញក៏ទៅអីដែរទៅតទេដូចកើតអញ្ចឹងណាញោមប៉ិនត្រង់ថាកើតវាវិសេសត្រង់នេះកើតកើតមកតទេមែនប៉ុន្តែកើតដោយសារកម្លាំងបុណ្យបានបានយើងមកមនុស្សហ្នឹងបើអត់បុណ្យទេអត់បានមកមនុស្សហ្នឹងទេប៉ុន្តែទៅវិញខុសគ្នាត្រង់ថាមិនប្រកបជាបានមកមនុស្សទៀតទេតើណាបើមិនបានចម្រើនសេចក្តីល្អទេមិនប្រកបថាបានមកអត្តទេដូចឥឡូវហ្នឹងទេវិសេសណាស់សម្បត្តិមនុស្សនេះណាមនុស្សស័កសម្បត្តិតឹងចក្រក៏ទៅពីមនុស្សទេវៈស័កសម្បត្តិតឹងចក្រក៏ទៅពីមនុស្សនិព្វាននំស័កសម្បត្តិក៏ទៅពីមនុស្សអាស័យចក្រក៏ទៅពីមុខពីក្រោយនោះក៏ទៅពីមនុស្សណាចឹងវិសេសណាស់សម្បត្តិមនុស្សនេះដែលយើងត្រូវរក្សាសម្បត្តិមនុស្សឲ្យបានណាដោយការចម្រើនគុណធម៌ទានសិលភាវនាសិលសមាធិបញ្ញាចម្រើនឲ្យថ្នាក់ក្នុងខណ្ឌសន្តានរបស់យើងណាអាត្មាមកពីគិតថាមកតទេទៅតទេហ្នឹងហើយបានដោយព្រះអង្គប្រគូអនុគុណព្រះអង្គមានព្រះអង្គការខាងដើមអញ្ចឹងណាមិនដែលមានស្អីក្នុងខ្លួនទេពោះចិត្ត20ឆ្នាំស្អែកនេះហើយតាំងសាមណេរតាំងពីខុសចិត្តគ្រប់20ចូលឆ្នាំហើយ20ណាហើយមានស្អីក្នុងខ្លួនញោមញាតិញោមប្រគេនមកបានបច្ច័យ10000 20000ស្មាយកទៅជួយធ្វើកម្មវិធីនេះនោះនេះនោះអស់អាអស់លុយពីខ្លួនហើយតឹមទៅធ្វើកម្មវិធីជួយអ្នកកើតអេតអស់15000អស់អាលីងពីខ្លួនហើយឆ្លៀតមកទទួលធ្វើសាលារៀនអ្នកនៅព្រំដែននោះមួយខ្នងទៀតអូហ្នឹងហើយអាណិតគ្នាញោមហើយហើយយើងដឹងហើយតើហេតុអីបានដល់ថ្នាក់អាត្មាទៅធ្វើសុំមកអាត្មាដោយសារអីយើងយល់ខ្លួនយើងអាត្មាមិននិយាយបងណាអ្នកនៅតាមព្រំដែនគាត់កំសត់ណាហើយគ្រូនាយកហ្នឹងគាត់និយាយថាខែភ្លៀងឡើងសាលាពីរខ្នងហ្នឹងរៀនអត់កើតទេវាលិចអញ្ចឹងត្រូវទៅរៀនក្នុងកត់លោកញោមទៅឃើញបានបានបានកំសត់សាលាបឋមសិក្សាពេជ្រមន្ត្រីណាឃុំប្រសោតស្រុកស្វាយទៀបខេត្តស្វាយរៀងព្រំដែនណាតែអញ្ចឹងអាត្មាសុកចិត្តទៅឃើញអញ្ចឹងដាក់ចិត្តទទួលទៅធ្វើចោះណាទៅតឹង9ម៉ែត្របដោយ32ម៉ែត្រក៏ធំដែរញាតិញោមក៏ទៅតឹង9បដោយ32ឥឡូវបាន40%អស់ជាង20000ណាបន្តិចហើយលោកឡានហ្នឹងបានតែ20000ទេអូនៅជាងពាក់កដាលទៀតញោមហើយមិនដឹងទៅរកឯណាទេលោកគ្រូនុគុណថាលុកខ្លួនហ្នឹងបែបបានថ្លៃជាងបើគ្មានពីណាយកទេលោកគ្រូអត់មានអ្នកយកទេអូហើយបើថាមហងគេយកនោះគេយកទៅតាំងពណ៌ដូចញាតិញោមបានគេយកពណ៌ចេះគេមិនយកទេហើយបើពណ៌ដូចញាតិញោមអាត្មាទៅយូរនោះបានទៅអត់ទៅសោះហើយចង់នៅចឹងរហូតសាធុដល់ញោមសូមអនុមោទនាអូហ្នឹងហើយយកមកទៅស្អីញោមអាត្មាចេះឆ្ងល់ដល់យកប្តីប្រពន្ធមកទៅស្អីណាហ្នឹងហើយទេវតាកាលដែលព្រះអង្គគង់សម្ដែងធម៌ទេវតាមកចុះស្ដាប់ធម៌អត់អង្គុយជាមួយមនុស្សទេណាញោមគេអង្គុយឆ្ងាយពីមនុស្សគេថាមនុស្សធំក្លិនអាក្រក់ណាស់នៅចិត្តមនុស្សអត់បានទេនេះទេវតាគេថាអញ្ចឹងញោមគេទៅអង្គុយឆ្ងាយពីមនុស្សហើយអាត្មាចេះតែកោតដែរណាអត់ដុកថ្មិញតាមមកព្រឹកហាមាត់មកចង់ដាច់ចោលអីទៅនៅចិត្តគ្នាអាម៉េចទេញោមហ្នឹងហើយ ញោមសាមើលអត់ងូតទឹកតែមួយថ្ងៃសាកលោមើលវាមានអីសាដែលយើងត្រូវជាប់ជំពាក់ណាហើយវាអត់មានរឿងអីដែលត្រូវប្រកាន់ចំពោះខ្លួននឹងផងណាដោយអាត្មាធ្លាប់បញ្ជាក់ក្នុងបរមត្ថធម៌ហើយប៉ុន្តែពេលវេលាយើងវែងមិនបាច់លើកទៀតទេណាតែខ្លួននេះមិនមែនជាខ្លួនផងគ្រាន់តែជាបញ្ញត្តិធម៌ប៉ុណ្ណោះណាដែលយើងត្រូវពិចារណាឲ្យល្អិតមែនតើហ្នឹងហើយអញ្ចឹងបានលះឥឡូវអត់អីជិះទេលុកបាត់ហើយជិះឡានឈ្នួលហើយឡានឈ្នួលហ្នឹង570ទៀតថ្មីអស់លេខដាក់ណាលោកគ្រូអនុគុណថា570នៅគៀនណាមើលអត់ឃើញតែពណ៌អសហ្នឹងហើយអសនៅមុខរោងមិញហ្នឹងញោមហ្នឹងហើយណាឲ្យគេគេយកទៅទៀតណាចិត្តតែគិតថាពិបាកចោះខ្លួនឯងហ្នឹងហើយសំខាន់គឺយើងសบายផ្លូវចិត្តអាត្មាធ្វើចឹងអាត្មាសบายផ្លូវចិត្តញោមដើរជួយគេណេះនោះគ្រប់អង្គការស្អីនានាត្រូវការខ្វះខាតអីអង្គការទៅបង្កើតថ្មីថ្មីមកចេះដើរជួយមណ្ឌលកុមារកព្រាណាអប់រំពុកតនដិតពុកញៀនឆ្នាំអីមកចូលអស់ណាតាមគុកតាមអីមិនមែនចូលទៅជាប់គុកទេណាចូលទៅអប់រំពុកតនដិតនឹងទិញអង្គទិញជីក្រៃទឹកត្រីស៊ីអ៊ីវអីទុកក្នុងមណ្ឌលនឹងសម្រាប់អ្នកជាប់គុកពុកតនដិតអីហូបណាចេះដើរចូលហ្នឹងប៉ិនយើងសบายផ្លូវចិត្តយើងធ្វើចឹងយើងសบายផ្លូវចិត្តនៅវាសំខាន់យើងសบายផ្លូវចិត្តកាលណាចិត្តយើងនឹងធូរស្រាលមិនជាប់ជាពាក់ដាច់ស្រឡះច្រើនមិនមែនមិនជាប់ជាពាក់ទេណាក្នុងនាមជាបុថុជនណារឿងខ្លះយើងកាត់វាអត់បានឧទាហរណ៍ដូចរឿងម្ដាយឪពុកស្លាប់បងប្អូនស្លាប់ទៅយើងបុថុជនត្រូវតែមានការជាប់ជាពាក់ដូចគ្នាប៉ុណ្ណឹងចោចាំជួបគ្នាថ្ងៃក្រោយទៀតចុះប្រគេនទៅព្រះអង្គផល្លាពុតតោដឹកនាំកម្មវិធីបន្តអាត្មាទៅមុនណាជាស្រ័យមានធរៈទៀតណាអធិស្ឋានទៅមុនចម្រើនពរញាតិញោមហើយបច្ច័យមិនដឹងបានមួយអង្គប្រហែលទេលោកគ្រូអនុគុណស៊ូបច្ច័យតិចមើលបច្ច័យបានមួយអង្គប្រហែល50ម៉ឺនអូយច្រើនដែរហើយប្រសង់ដែលគង់ស្រាប់ហ្នឹងមិនដឹងប្រហែលអង្គញោមណាច្រើន50ម៉ឺនបើមួយអង្គ10000មួយអង្គ10000បាន50អង្គ50អង្គមិនដឹងគ្រប់ទេណាបច្ច័យកសាងទុកម្ដុំកណាចំប្រគិនបច្ច័យ4លោកគ្រប់ព្រះអង្គមួយអង្គ10000មួយអង្គ10000ព្រះអង្គដឹងស្រាប់ណាប្រហែលជាគ្រប់ហើយមើលទៅ50ម៉ឺនហ្នឹងណាហើយសាំងឡានខ្ញុំកណាចេញចុះអត់អីទេហ្នឹងហើយសំខាន់គឺខ្ញុំកណាធ្លាប់បញ្ជាក់តាមវិទ្យុទូរទស្សន៍និងការប្រជុំមនុស្សសាងវជ្រៈធ្លាប់លើកដែរណាយើងពង្រឹងវិស័យពុទ្ធកៈហ្នឹងពង្រឹងតាមរយៈធនធានប្រសង់ហ្នឹងហើយដោយការយកចិត្តទុកដាក់ពីញាតិញោមពុទ្ធបរិស័ទជាពិសេសគឺកន្លែងស្នាក់ប្រសង់ជាពិសេសដែលលោករៀនចប់ពីខេត្តទៅញោមហើយអភ័ព្វណាស់អង្គខ្លះទៅសុំកត់20កត់អីញោមអាត្មាណោយធំលោកមួយមកជួបអាត្មាសុំ20កត់4វត្ត20កត់ទីអត់ឲ្យអត់ឲ្យហើយលោកប្រឡងជាប់ហើយមិនដឹងទៅរកវត្តណានៅអាត្មាឲ្យទៅនៅអរិយខ្សាត់ស្គាល់លោកនៅអរិយខ្សាត់ព្រោះក្នុងពេញកត់អាត្មាវា11អង្គប៉ុន្តែក្មេង40នាក់ជាងទៅហើយនិស្សិតអូហើយគៀវកលើគ្នាកត់ទូចតែមួយមិនដឹងទៅសឹងឯណាតែបន្ទប់អាត្មា3អង្គទៅហើយមួយអង្គអនុកត់ប៉ុន3អង្គសឹងណាចែកប្រជ្រៀតគ្នាសឹងសំខាន់ឲ្យតែបានលោករៀនបានកន្លែងនៅមិនសំខាន់ស្រណុកសុកសួលអីអត់ទេដល់ចឹងវាណែនអស់ទៅមិនដឹងដាក់លោកឯណាយកលោកទៅអរិយខ្សាត់បើមិនចឹងទេអង្គខ្លះត្រូវបញ្ជូនទៅប្រែកលៀបព្រះអង្គភាពណាស្គាល់រាប់អានតំណាក់តំណងគ្នាណាបញ្ជូនទៅក្បែរអំពេញហ្នឹងហើយជិះកង់3ជិះអីមករៀនមកហើយបើដោយអរិយខ្សាត់គ្រាន់តែជិះដល់បន្តិចដល់សាលាមរិតស្រួលណាវិចិត្រគ្រាន់តែឆ្លងដល់បន្តិចប៉ុន្តែឆ្លងមកដល់សាលាមរិតតែម្ដងណាហ្នឹងហើយបើយើងបង្កើតទៅសាលាបង្កើតទៅវត្តអីលោកនេះឆាន់ទៅទឹកត្រីទឹកស៊ីអ៊ីវលោកសឹកអស់ហើយហើយអាទឹកត្រីទឹកស៊ីអ៊ីវហ្នឹងហើយនៅមានឆ្លៀតញាតញោមខ្លះរិះគន់លោកទៀតអញពិបាកធ្វើប៉ុណ្ណាលោកនេននោះក៏ពិបាកមើលដល់ហើយនេះវាចេះទៀតណាអត់មានលើកតម្កើងប្រសងអីអត់ទេហើយបើកូនញោមមានកូនប្រុសរៀនបាក់ដប់មិនតាន់ទេបខំកូនឲ្យយកប្រពន្ធអាលបានចៅកណាហើយប្រសងនេះលោកខំប្រឹងលះកាត់គ្រប់សពបែបយ៉ាងញោមអត់បានគិតឲ្យដល់ពេលខ្លះយើងបង្កើតតកត់សាលាព្រះវិហារនឹងអត់ទេណាហ្នឹងហើយហើយវិស័យពុទ្ធកៈហ្នឹងរឹងមាំវាតតែប្រាក់ខែគ្រូនោះបានដឹកដល់ដែរគ្រូខ្លះគាត់ទៅបង្រៀនដោយសារអាណិតប្រសងទេគ្រូខ្លះនៅវិស័យពុទ្ធកៈយើងខ្សត់ខ្សោយត្រង់ហ្នឹងហើយកន្លែងស្នាក់នៅហ្នឹងបើយើងធ្វើបានដូចថៃអាត្មាលើកដែរបងណាថាគួរតែមានអន្តេវាសដ្ឋានតាមវត្តមួយមួយហ្នឹងហើយដល់លោកប្រឡងចប់ទៅឧទាហរណ៍វត្តលង្កាមានអន្តេសត្វវាឋានមួយ40អង្គអញ្ចឹងទៅផ្ទុកបាន40អង្គនៅវត្តកតុងផ្ទុកបាន40វត្តអនាឡោមផ្ទុកបាន40វត្តសារាវ័នផ្ទុកបាន40ចឹងឧទាហរណ៍តាមវត្ត ដល់លោកប្រឡងតាមខេត្តមកជាប់នោះ select ឈ្មោះក៏ដាក់ទៅតាមវត្តទៅស្រួល ក៏មិនពិបាកទេណា ហ្នឹងហើយ។ ប៉ុន្តែអឺអានឹងយើងចាំគិតក្រោយទៀតចុះ បើអាត្មាគ្រាន់តែបាននិយាយទេ ហ្នឹងហើយ ប៉ុណ្ណឹងចុះ មិនវែងឆ្ងាយទៀតទេ។ សូមបានបនបានកុសលតាមបនិស័យជ្រះថ្លារៀងរៀងខ្លួន សូមអនុមោទនា។